ជម្រាបសួរអ្នកទាំងអស់គ្នាចាថ្ងៃនេះខ្ញុំនឹងធ្វើសម្លជ្រក់ក្រៅឆ្នាំងចាគ្រឿងផ្សំខ្ញុំមានដូចជានេះត្រីងៀតចាត្រីងៀតនេះយើងអាំងវាឆ្អិនចាអាំងវាឆ្អិនរួចរាល់ហើយហើយខ្ញុំដាក់លាយជាមួយនឹងត្រីឆ្អើរបន្តិចចាខ្ញុំបេះរួចរាល់ហើយហើយនេះខ្ទឹមប្រាំងចាខ្ទឹមប្រាំងបន្តិចបានហើយហើយត្រសក់ការ៉ុតហើយស្វាយហើយនេះវិញពងតេពងតេយើងដាក់2គ្រាប់ក៏បាន3គ្រាប់ក៏បាននឹងសម្រាប់តាមចំណងចំណូលចិត្តហើយចំណែកឯក្រូចឆ្មានេះវិញបើយើងស្ទើជូរចាំយើងច្បាច់ណាព្រោះឯខ្លាចស្វាយយើងអត់ជូរទេយើងច្បាច់ក្រូចឆ្មាបន្ថែមហ្នឹងហើយហើយនេះវិញជីក្រហមអូខេចាត់ដបងយើងយកចានសាឡធំយើងមួយមកហើយយើងសាប់ស្វាយដាក់ចូលយើងធ្វើតាមយើងធ្វើច្រើនធ្វើតិចណានេះខ្ញុំធ្វើតាមអាចារ្យប៉ុណ្ណឹងទេហ្នឹងហើយហើយចំណែកនេះវិញតសក់ហ្នឹងយើងសាប់វាដាក់ដែរទៅចានេះការ៉ុតយើងក៏ការ៉ុតដាក់ទៅចានេះវិញខ្ទឹមប្រាំងយើងដាក់តន្តិចបានណាណាថ្ងៃកុំឲ្យធំក្លិនខ្ទឹមប្រាំងខ្លាំងពេកហើយខ្ញុំដាក់តែមួយចាងទេហើយយើងដាក់ចូលចានយើងបដោយណាហើយនេះវិញជីក្រហមយើងហាន់ដាក់ទៅទីហមនឹងចាំលីគ្រឿងហើយចាំយើងដាក់វាចូលចានចឹងតាមក្រោយចាឲ្យនេះវិញពងទាយើងពុះឲ្យហើយល្អចាបន្តមកត្រីឆ្អើរយើងបេះហើយនឹងយើងដាក់ចូលដែរទៅយើងដាក់លីត្រីឆ្អើរតិចតិចចឹងទៅវាឆ្ងាញ់ណាហ្នឹងហើយហើយនេះត្រីងៀតហ្នឹងយើងហែកវាទូចទូចណាយើងបេះឆ្អឹងចាញ់ហើយហ្នឹងហើយកុំឲ្យដៅឆ្អឹងដៅឆ្អឹងទៅវាមិនបាក់ញ៉ាំវាអត់សូវស្រួលញ៉ាំទេហើយយើងដាក់វាម្ដុំអញ្ចឹងទៅចាឥឡូវបន្តពីយើងបេះត្រីបេះអីរួចហើយយើងចាប់ដើមលីគ្រឿងវាណាចាប៊ីចេងបន្តិចទៅហើយស្ករសបន្តិចហើយទឹកត្រីចាយើងប្រើទឹកត្រីចឹងទៅដើម្បីវាមានក្លិនណាហ្នឹងហើយហើយនេះវិញទឹកក្តៅអ៊ុនអ៊ុនអ្នកទាំងអស់គ្នាអត់ដាក់ទឹកត្រជាក់ខ្លាំងទេហើយក៏អត់ក្តៅខ្លាំងដែរហ្នឹងហើយនៅក្តៅតិចៗច
ចាបែបហ្នឹងហើយយើងច្បល់វាណាហើយចាំយើងភ្លក់បើសិនជាយើងស្ទើរជូរចាំយើងច្បាច់គ្រូឆ្មាថែមណាចាឥឡូវខ្ញុំច្បាច់គ្រូឆ្មាតិចតិចចាច្បល់វាទៅហើយនេះជីក្រហមយើងដាក់ជីចូលទៅចាសឡោជ្រក់ក្រៅឆ្នាំងខ្ញុំឃើញគេធ្វើមានច្រើនវិធីណាប៉ុន្តែខ្ញុំធ្លាប់ញ៉ាំតែរបៀបនេះឯងម៉ាក់ខ្ញុំអីក៏ធ្វើតែអញ្ចឹងហើយខ្ញុំចូលចិត្តអានេះជាងចារសជាតិគឺថាល្មមហើយចាប់តបមកចាំយើងយកពងតេដែលយើងបានចិតនឹងយកមកដាក់ពីលើចាឥឡូវយើងយកពងតេយើងមកដាក់ពីលើមកយើងចង់ដាក់ពងច្រើនឬមួយក៏តិចអាហ្នឹងស្រេចតែចិត្តយើងឯងហ្នឹងហើយចានេះអ្នកទាំងអស់គ្នាសម្លជ្រក់ក្រៅឆ្នាំងរបស់ខ្ញុំច្អិនរួចរាល់ហើយហ្នឹងហើយឥឡូវយើងភ្លក់វាទៅចង់ដឹងរសជាតិវាបែបណាហ្នឹងហើយឆ្ងាញ់យើងហាន់ម្ទេសដាក់រោយវាពីលើតិចតិចចាំវាមានជាតិហឹរតិចតិចដល់តែឆ្ងាញ់ហ្នឹងណាឆ្ងាញ់ណាស់ហើយអ្នកទាំងអស់គ្នាចាំទឹកហ្នឹងយកដាក់ទឹកទៅជែកពេកចឹងណាហើយទឹកក្តៅខ្លាំងពេកក៏ខ្ញុំមកដាក់ដែរខ្ញុំដាក់ទឹកក្តៅអ៊ុនអ៊ុនអូខេអរគុណច្រើនអ្នកទាំងអស់គ្នាជម្រាបលា